ស្វាគមន៍ដល់អ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះយើងមកមើលហេតុការណ៍មួយដែលនិយាយអំពីបរិមាណអ្នកដែលបានជួបកាំងនៅក្នុងរូងភ្នំនាធីពុទ្ធីហើយគ្មាននរណាម្នាក់អាចជួយសង្គ្រោះគាត់បានឡើយសូម្បីតែក្រុមអ្នកជំនួយក៏ដោយហើយរឿងរ៉ាវមួយនេះដែលបានកើតឡើងនៅថ្ងៃទី 24 ខែវិច្ឆិកាឆ្នាំ 2009នៅសហរដ្ឋអាមេរិកដែលលោកចនអ៊ីវិនជូនមានអាយុ 26 ឆ្នាំនិងភរិយារបស់គាត់ដែលមានឈ្មោះថាអេមីលី ហើយអ្នកទាំងពីរក៏មានកូនស្រីម្នាក់ផងដែរដែលអាយុត្រឹមតែមួយឆ្នាំដែរមកនោះដែលលោកចនកំពុងតែបន្តការសិក្សាថ្នាក់វិទ្យាបណ្ឌិតនៅឯរដ្ឋវីស៊ីនីហើយដោយសារតែថ្ងៃនេះគឺជាថ្ងៃវិសមការរបស់គាត់គាត់ក៏បានទៅលេងប្រពន្ធកូននិងក្រុមគ្រួសាររបស់គាត់នៅឯរដ្ឋយូថាហើយលោកចនក៏មានប្អូនប្រុសបង្កើតដែលជាប់នៅក្នុងហេតុការណ៍មួយនឹងផងដែរដែលប្អូនប្រុសរបស់គាត់នឹងមានឈ្មោះថាចូសអាយុ 23 ឆ្នាំ មុនពេលកើតហេតុហ្នឹងលោកចនប្អូនប្រុសចូសមិត្តភក្តិនិងក្រុមគ្រួសាររបស់គាត់ហ្នឹងប្រមាណ10នាក់ជាងទៅលេងនៅតំបន់រូងភ្នំនាធីពុទ្ធីវេលាម៉ោង 8 យប់ដែលរូងភ្នំមួយនេះទៀតសោតគឺនៅក្បែរផ្ទះរបស់គាត់នឹងឯងហើយវាក៏ជាពេលវេលាចុងក្រោយរបស់ចនផងដែរប្រហែលជាមួយម៉ោងក្នុងបេសកកម្មចូលទៅក្នុងរូងភ្នំមួយហ្នឹងចនក៏បានរុកចូលទៅក្នុងរូងភ្នំមួយហ្នឹងកាន់តែជ្រៅទៅ ហើយនេះឯងគឺជាពេលវេលាចុងក្រោយដែលចនបានសម្រេចចិត្តខុសដោយមិនបានមើលផែនទីទុកជាមុនហើយដោយចនបានចូលទៅក្នុងតំបន់ The Bus Canal ដែលជាតំបន់ដែលគេបានដាក់ហាមឃាត់ហើយផ្លូវតំបន់ The Bus Canal នៅទីសោតគឺផ្លូវពិតជាតូចចង្អៀតខ្លាំងមែនទែននៅពេលនោះចនគិតថាខ្លួនកំពុងមកកន្លែងខុសដូច្នេះគាត់ក៏ព្យាយាមអង្វលខ្លួនរបស់គាត់នឹងដើម្បីថយក្រោយវិញតែដឹងស្រាប់ហើយបងប្អូននៅពេលដែលយើងចូលនៅកន្លែងដែលផ្លូវតូចចង្អៀត ហើយយើងប្រើកម្លាំងរបស់យើងនឹងដើម្បីត្រឡប់ថយក្រោយវិញគឺវាមិនងាយស្រួលទេបងប្អូនហើយកន្លែងដែលគាត់ជាប់នឹងដាំក្បាលចុះក្រោមទៀតបងប្អូនប្រមាណប្រហែលជា 70 ដឺក្រេដែលវាពិបាកទទួលយកខ្លាំងមែនទែនហើយនៅតំបន់ដែលចន់ជាប់ខ្លាំងជាងគេនោះគឺនៅតំបន់ផ្នែកតាគៀបងប្អូនដែលចន់មិនអាចទៅមុខក៏បានហើយត្រឡប់ថយក្រោយវិញក៏មិនបានដូច្នេះចន់ក៏សម្រេចចិត្តថានឹងរង់ចាំជំនួយនៅកន្លែងនឹងតែម្ដង មួយសន្ទុះក្រោយមកប្អូនប្រុសរបស់គាត់នឹងក៏បានមកដល់និងបានព្យាយាមជួយសង្គ្រោះចនដោយបានប្រើកម្លាំងរបស់គេនឹងទាញជើងចនចេញមកតែនៅពេលនោះប្អូនប្រុសរបស់គាត់នឹងព្យាយាមប្រើកម្លាំងយ៉ាងណាក៏ដោយក៏មិនអាចទាញចនចេញពីរូងភ្នំដ៏តូចចង្អៀតមួយនោះបានទាល់តែសោះនៅពេលនោះចូសក៏បានសម្រេចចិត្តថានឹងឈ្លោះទៅកាន់ច្រកចេញនៃរូងភ្នំមួយនឹងដើម្បីស្វែងរកជំនួយហើយអ្នកដែលជួយសង្គ្រោះមិនមែន 10 នាក់ហើយក៏មិនមែន20នាក់គឺ100នាក់ជាងបងប្អូនក្នុងការប្រតិបត្តិជួយចនជាប់នៅក្នុងរូងភ្នំមួយនេះគឺពីលើរហូតដល់ចនគឺចម្ងាយរហូតដល់ 40 ft វាស្មើនឹង120ម៉ែត្របងប្អូនដែលវាពិតជាវែងខ្លាំងមែនទែនដែលអ្នកជួយសង្គ្រោះដំបូងដែលបានចូលទៅដល់ចនគឺស្ត្រីម្នាក់ដែលមានឈ្មោះថាស៊ូស៊ីម៉ូតូតាដែលនាងបានចូលទៅដល់ប្រហែលជាម៉ោង 12 កន្លះយប់ ហើយចន់ក៏ជាប់នៅក្នុងរូងភ្នំមួយនឹងអស់រយៈពេល3ម៉ោងកន្លះផងដែរហើយនៅពេលនោះស៊ូស៊ីបានព្យាយាមអស់ពីសមត្ថភាពដោយប្រើខ្សែពួរផងហើយនឹងប្រើឧបករណ៍ផ្សេងៗផងដែលក្រុមការងារនៅទីនោះមិនអាចជួយចន់ជិះពីរូងភ្នំមួយនោះបានតរតែសោះក៏ព្រោះដោយសារតែចន់ជាប់នៅក្នុងតំបន់ដ៏តូចចង្អៀតហើយចន់ជាប់តាមក្បាលចុះក្រោមទៀតដូច្នេះហើយក្រុមអ្នកជួយសង្គ្រោះពិបាកនឹងជួយសង្គ្រោះខ្លាំងមែនទែននៅថ្ងៃទី 25ខែវិច្ឆិកាឆ្នាំ2009ក្នុងរយៈពេល23ម៉ោងបន្ទាប់ពីការជួយសង្គ្រោះទីបំផុតចនក៏បានស្លាប់នៅក្នុងវ័យអាយុ26ឆ្នាំដែលក្រុមអ្នកជួយសង្គ្រោះបានសន្មត់ថាគាត់ស្លាប់ដោយសារគាំងបេះដូងក៏ព្រោះសារតែគាត់ដាំក្បាលចុះក្រោមដូច្នេះហើយប្រព័ន្ធឈាមបុកទៅកាន់ខួរក្បាលធ្វើឲ្យបេះដូងរបស់គាត់មិនអាចដំណើរការបានដូច្នេះគាត់ក៏គាំងបេះដូងស្លាប់នៅក្នុងរូងភ្នំនាធីពុទ្ធីនឹងតែម្ដង នៅពេលនោះប្រពន្ធនិងក្រុមគ្រួសាររបស់គាត់នឹងពិបាកទទួលយកខ្លាំងមែនទែនដែលក្រុមគ្រួសាររបស់គាត់នឹងបង្ខំចិត្តទុកសាកសពចន់កប់នៅក្នុងរូងភ្នំនាធីពុទ្ធីនឹងតែម្ដងហើយរឿងរ៉ាវនៅក្នុងរូងភ្នំនាធីពុទ្ធីមួយនេះក៏មិនទើបតែកើតឡើងដែរគឺធ្លាប់កើតឡើងរួចម្ដងមកហើយនៅក្នុងកំឡុងឆ្នាំ 2006ដែលមានក្មេងប្រុសម្នាក់អាយុ16ឆ្នាំបានជាប់នៅក្នុងរូងភ្នំនាធីពុទ្ធីមួយនេះដូចនឹងចន់ដែរ ក៏ប៉ុន្តែក្រុមអ្នកជួយសង្គ្រោះអាចជួយក្មេងប្រុសអ្នកនឹងឡើងមកខាងលើបានដោយជោគជ័យក៏ព្រោះដោយសារតែក្មេងប្រុសអ្នកនឹងមានមាឌតូចជាងចនស្រាលជាងចនតែទម្រាំនឹងអាចជួយសង្គ្រោះក្មេងប្រុសអ្នកនឹងចេញមកខាងលើបានគឺវេទនាខ្លាំងមែនទែន
hơi không nhận chuyện của mình mệt chậm nay về mà máu hay có mình mệt chậm nay về pi máu cứ rồi hồi đó đọc buồn máu bằng ôn từ ai chuyện của mình không nhận nấc trên mặt hàng lửa bàn hơi bàn tập việc mua nước bàn cát lớn cùng một tray nồi rót như thế các bạn bật rung nôm nặc thì bật thì nấc phim phim tai mà đòn cứ bật ở đây về bay chân nam bằng ôn hơi đầm bòn rung nôm nặc thì bật thì nấc tiệt sáu cứ nguyên chậm luôn mà nút tôi lên tràn lang mình tên cứ bộ man chieng pram mơn nè không để dạy bê mở chân nằm đại là quý bất chi chùm nuôn đỏ tràn đời xa tại hạt hoa tình on này hết tự miên nè sao sống ở bạc là quanh có bàn tay không một tay nó rọt như thác có bàn đặt bóng ram mà nói không nè đầm nào cầm sáng cho đầm quan của thân lại nơi thay đi đọc bóng bấy khai u dập hía chân nằm bì bòm bàm bốn rục nông nạc thi bột thi mùi ní cậu bàn bạc kia xa thì nạ làng vánh bạc ba và mùi khai này rung nông nạc thi bột thi mùi ní gặp tại chón sạp nạc nông rung nông mùi ní tài mặt đòn bọn top pi ốp bạ thuộc địa hai mùa nị ban cát lăng cầm một tray nở rót dù thá có ban lục bẩm bật ở ban yosi mong tổ chạm pi lơ ron chấm mùa đường xạ sọp chón nơi không rung không là thi bột thi mùi nắng chỉ a chan tray tại mặt đòn hơi ốp bạ thuộc địa hai mình men tớp tại cát lăng mặt đòn nị nụ tế cứ lop cát chỉ tràn lơ chỉ tràn xa rồi mà hơi trình pi rung nóng khóc nía nơi rót dù thá có bàn tay mình men nở nam mà nẹt bạch bong chi vật nụ tế hơi nị cứ chỉ cạn nơi đầm bô đại miền mà nụ slap nơi không rung không là thi bột thi đối với hai cùng một tray nồi rót nhiệt thác có ban sầm ra chất lục một bật rung nồng muối chỉ ăn chăn tray tại mặt đòn rồi hốt nồi thay tin đập cầm muối khay cây nhá chăn năm pì pon đập cầm muối miên nẹt được nồng rừng mà nẹt đã miên trong một tháng Isaac Halasima đòi ban đi pon rừng muối chênh máu đòi ban cho bằng trăng pì bật tất cả bắt đầu bỏ lục chón nồi nồng rung không là thi bật thi muối tại mặt đòn đại là xài phép dồn muối miên chậm nồng chừng thả the last descent bà sinh gì prey mặt chào bà rong prey mặt ai cho tự sản hạ bán hơi rừng rang muối có bật bằng chập tại trong này anh bà sinh chỉ admin dây tờ mình cũng học công trong na có sung mà chia sải pi prey mặt từng ngọc địa phong hơi bà sinh chỉ prey mặt cho chất complete cho chất like subscribe hơi đã sinh nhà cần đăng mạnh mua đầm bầy tự tụ ba video mới mấy môn kể bà sumacon.